សមរភូមិប្រយុទ្ធជាមួយនឹងខន្ធមាមាគឺខន្ធប្រយុទ្ធនឹងកិលេសមាមាគឺកិលេសបតោងបទាញគ្នាប្រកបបច្ចៈគ្នានៅក្នុងកាយក្នុងចិត្តអ្នកណាថាចម្រើនធัวគឺជារឿងស្រួលអ្នកណាថាគ្រប់គ្រងចិត្តគឺជារឿងស្រួលមិនស្រួលទេញាតិញោមយើងអាចឈ្នះសមរភូមិបានយើងអាចឈ្នះអ្នកដតីបានតែសមរភូមិគឺការប្រយុទ្ធនៅក្នុងរូបរាងកាយនេះជាសមរភូមិដែលយើងប្រយុទ្ធមិនងាយជោគជ័យឡើយជាសមរភូមិដែលមានការប្រយុទ្ធប្រកបដោយភាពនឹងនោស្វាហបំផុតអ្នកណាថាការឈ្នះខ្លួនឯងគឺជារឿងងាយស្រួលតែការឈ្នះខ្លួនឯងនេះគឺជារឿងពិបាកហើយយ៉ាប់បំផុតសីលវ័នសីលវតីលោកអ្នកដ៏មានសិលទាំងឡាយបាសកបាសិកាប្រុសស្រីគ្រប់រូបទាំងអស់យើងកំពុងតែប្រយុទ្ធនៅក្នុងសមរភូមិ5ជំហានសមរភូមិ5ជំហាននេះកាមឆន្ទៈព្យាបាទៈថេនមិដ្ឋៈឧទ្ធច្ចៈកុគ្គច្ចៈនិងវិចិកិច្ឆាកំពុងតែតោងប្រយុទ្ធប្រឆាំងជាមួយនឹងចិត្តកិលេសខ្លះទាញចិត្តថាអ្នកឯងឈប់ទៅប៉ណ្ណឹងបានហើយដល់ម៉ោងហើយឈឺណាស់ចុកណាស់អញទ្រាំមិនបានទេឈប់ទៅកុសលចិត្តសោភណចេតសិកដែលឈ្មោះថាសទ្ធាក៏និយាយទៅកាន់សមរភូមិប្រយុទ្ធាទេអ្នកកុំឈប់អីពេលវេលាដែលអ្នកនៅរស់មានតិចណាស់ជីវិតដ៏មានប្រមាណតិចនេះមិនងាយទេមិនងាយទេអ្នកចូលកុំឈប់ឡើយសទ្ធិយតរតិអោខៈអ្នកអាចឆ្លងអន្លង់គឺអោខៈមានកាមោខៈភវោខៈទិដ្ឋោខៈអវិជោខៈដោយអំណាចសទ្ធិដោយអំណាចសទ្ធិដែលយើងជឿជាក់ប្រកបថាសមាធិដែលអាត្មាអញធ្វើក្នុងរាត្រីនេះគឺជាសមាធិដ៏មានកម្លាំង
ជាបុណ្យដែលអាត្មាអញបានលើសអស់បុណ្យដតីនេះហៅថាការធ្វើបុណ្យឲ្យខ្លួនឯងនេះហៅថាការធ្វើបុណ្យឲ្យខ្លួនឯងធ្វើបុណ្យជាមួយខ្លួនឯងមិនរំពឹងទៅលើកម្លាំងបុណ្យរបស់អ្នកដតីឡើយសមរភូមិប្រយុទ្ធនេះកិលេសមួយក៏ទាញទៀតថាអោអញហើយបើអញនៅផ្ទះអញដេកបាត់ហើយមកអត់បានណាអញអីមិនគួរណាមកវត្តសង្គមកអង្គុយសមាធិចឹងទេតែកុសលចិត្តសោភណចិត្តមួយក៏ទាញទៀតថាប្រសិនបើអាត្មាអញជាអ្នករៀនកំចាត់បងនៅលោភៈអាត្មាអញជាអ្នករៀនកំចាត់បងនៅទោសៈអាត្មាអញរៀនកំចាត់បងនៅមោហៈអាត្មាអញគឺជាបុគ្គលដែលរៀនដើរទៅកាន់ព្រះនិព្វានគ្មានផ្លូវណាក្រៅពីផ្លូវនេះទេគ្មានផ្លូវណាដែលចេញចាកក្រៅពីផ្លូវសមាធិនេះបានទេមានតែសមាធិមួយទេដែលអាចដើរទៅកាន់ផ្លូវវិបស្សនាបានហើយមានតែវិបស្សនាទេដែលអាចដើរដល់ព្រះនិព្វានបានដូច្នេះការប្រយុទ្ធនៅក្នុងសមរភូមិមួយនេះមិនដឹងជាអ្នកណាចាញ់ឬអ្នកណាឈ្នះសមរភូមិមួយភ្នែននេះក៏ក្រើកមេឃរំជួយដីមេឃគឺលំហដីគឺកាយសមរភូមិចម្បាំងដែលញោមធ្លាប់ឆ្លងកាត់កាលវ័យកុមារនិងភាពជាយុវវ័យគឺជាសមរភូមិដែលច្បាំងគ្នារវាងខ្មែរក្រហមនិងរដ្ឋកម្ពុជាជាសង្គ្រាមច្បាំងគ្នារវាងលន់នល់និងខ្មែរក្រហមតែសង្គ្រាមមួយផ្នែកនេះគឺជាសង្គ្រាមដែលញោមច្បាំងប្រយុទ្ធនឹងខ្លួនឯងសង្គ្រាមគឺការដុតកំឡោចនៅកិលេសហើយកិលេសក៏វានឹងដុតកំឡោចយើងវិញដែរកិលេសដុតឲ្យយើងខ្ជិលកិលេសដុតឲ្យយើងងុយដេកកិលេសដុតឲ្យយើងសង្ស័យកិលេសដុតឲ្យយើងកើតក្តីព្យាបាទកិលេសដុតឲ្យយើងឆាប់ចុះចាញ់ដូច្នេះញាតិញោមឧបាសកឧបាសិកាទាំងឡាយតើយើងមានពេលប៉ុន្មានដើម្បីរស់ហើយធ្វើសមាធិតើយើងមានពេលប៉ុន្មានដើម្បីលុបដំកាយក្នុងការរៀនកំចាត់បងនៅអកុសលរៀនកំចាត់បងនៅលោភៈទោសៈនិងមោហៈ
ពេលវេលារបស់យើងតិចតួចស្ដើងពន់ពេកណាស់អហោអោណោអាយ៉ាងកាយយោរីកាយនេះជាកាយមិនគួរដល់ការថ្នាក់ថ្នមឡើយកាយនេះមិនគួរដល់ការថ្នាក់ថ្នមឡើយព្រោះការថ្នាក់ថ្នមកាយប្រៀបដូចជាការចិញ្ចឹមអសេរពឹសទោះបីយើងស្រឡាញ់ថ្នាក់ថ្នមរូបកាយកម្រិតណាតែរូបកាយបានត្រឹមតែគេយកទៅដុតឬទៅកប់ប៉ុណ្ណោះរោគខ្លឹមសារចេញពីរូបមិនមានរោគខ្លឹមសារចេញពីកាយមិនមានរោគប្រយោជន៍ខ្លឹមសារចេញពីរូបរាងកាយដើម្បីបានជាទីពឹងទៅកាន់បរលោកមិនមានសោះឡើយកាយដ៏ស្អុយដែលខ្លួនប្រើប្រាស់រាល់ថ្ងៃជាកាយយត់ប៉ុណ្ណោះជាកាយរំខានប៉ុណ្ណោះជាកាយនាំមកត្រឹមតែភាពមងសៅដល់ចិត្តប៉ុណ្ណោះដូច្នេះមានតែមហាកុសលទេមានតែឧបនិស័យពូជគឺបិណ្ឌប៉ុណ្ណោះដែលជាស្រមោលអន្ទូលតាមប្រាណមានតែបុណ្យប៉ុណ្ណោះដែលជាស្រមោលអន្ទូលតាមប្រាណរបស់យើងមានតែពូជគឺបុណ្យប៉ុណ្ណោះដែលជាអ្នកជួយបង្កកំណើតឲ្យយើងកើតនៅក្នុងសុគតិភពបានដូច្នេះញាតិញោមប្រឹងប្រយុទ្ធក្នុងសមរភូមិមួយនេះកុំចុះចាញ់បើចិត្តដាច់អារម្មណ៍ហើយចិត្តតទៀតហើយស្គាល់ប្រមាណស្គាល់ប្រមាណគឺថាប្រព្រឹត្តខ្លួនជាកណ្ដាលប្រកបដោយមជ្ឈិមាបដិបទាបើសិនជាញាតិញោមទៅលេងរួចហើយក៏អាចលាភ្នែនចោះតែបើញាតិញោមថាទេខ្ញុំកណាទៅទៀតទៅទៀតអ្នកនៅក្បែរក៏គេសមាធិកើតចោះខ្ញុំកណាជាអីត្រូវតែធ្វើឲ្យកើតដូចគេត្រូវព្យាយាមព្យាយាមវិរយេនទុក្ខមច្ឆេតេមានតែសេចក្តីព្យាយាមប៉ុណ្ណោះទើបអាចដល់នៅសេចក្តីសុខបានមានតែសេចក្តីសុខប៉ុណ្ណោះទើបអាចរំដោះសេចក្តីទុក្ខបានមានតែសេចក្តីសុខប៉ុណ្ណោះទើបអាចធ្វើឲ្យកាយស្រួលចិត្តស្រួលមានតែកាយស្រួលចិត្តស្រួលប៉ុណ្ណោះទើបធ្វើឲ្យចិត្តស្ងប់បានបើយើងមិនជួបកាយស្រួលចិត្តស្រួលកាយសុខចិត្តសុខយើងក៏មិនជួបចិត្តស្ងប់ដែរចិត្តស្ងប់ក្នុងទីនេះគឺចិត្តអស់កង្វល់ចិត្តស្ងប់ក្នុងទីនេះគឺជាចិត្តដែលអាចគ្រប់គ្រងអារម្មណ៍បានទោះបីសំឡេងមកពីណាក៏គ្រាន់តែជាសំឡេងចិត្តមិនតោងយកសោះ
ចិត្តនៅតែក្នុងចិត្តតែម្យ៉ាងនេះហើយគឺជាអ្វីដែលលោកអ្នកចម្រើនវិបស្សនាឬលោកអ្នកចម្រើននៅសមាធិចង់បានតែយើងកុំត្រេកអរយើងកុំខឹងយើងកុំតក់ស្លុតយើងកុំរន្ធត់យើងកុំញាប់ញ័រយើងកុំមានអស្មិមាននេះប្រកបដោយពុរិស័កមាននេះផ្សេងផ្សេងជាដើមត្រូវគិតថាធัวក្រន្តែជាធัวធัวកាត់រលត់រលត់កាត់កាត់រលត់ជារឿងធម្មតាអាត្មាអញកំពុងតែចម្រើនធัวមិនមែនគឺអាត្មាអញបានធัวទេធម្មជាតិនៃធัวដែលកើតនិងធម្មជាតិនៃធัวដែលរលត់គឺតាមដំណើររបស់ធัวប៉ុណ្ណោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងហើយថាបើអ្នកចង់ស្គាល់តថាគតបើអ្នកចង់ឃើញតថាគតអ្នកត្រូវតែបប្រតិបត្តិនៅធัวដែលតថាគតបានបង្រៀនអ្នកឃើញធัวតថាគតអ្នកនោះឃើញតថាគតអ្នកស្គាល់ធัวតថាគតអ្នកនឹងស្គាល់តថាគតបើអ្នកមិនឃើញធัวមិនស្គាល់ធัวតថាគតអ្នកក៏មិនឃើញតថាគតមិនស្គាល់តថាគតឡើយយើងជាបឋជនចម្រើនត្រឹមតែបឋមឈានមានចិត្តល្អមត់ថ្លាប៉ុណ្ណេះទៅហើយចោះតម្រាំព្រះអរិយបុគ្គលទាំងឡាយក្នុងលោកញាតិញោមហើយតើចិត្តរបស់ព្រះអង្គនឹងធ្ងន់ក្នុងកុសលកម្រិតណាទៅអស្ចារ្យនៅក្នុងកុសលកម្រិតណាទៅព្រះអរិយបុគ្គលទាំងឡាយក្នុងលោកមានគុណធម៌ល្អមត់ថ្លាកម្រិតណាទៅបើយើងត្រឹមតែជាបឋជនក្រំតែអង្គុយសមាធិប៉ុណ្ណេះយើងឃើញចិត្តរបស់យើងប៉ុណ្ណឹងទៅហើយចុះតម្រាមព្រះអរិយបុគ្គលទាំងឡាយទៀតតើលោកនឹងមានវិធ័យចិត្តល្អមត់ថ្លាប៉ុណ្ណាទៅចង្ញិតញោមដែលបប្រតិបត្តិយូរម៉ោងហើយក៏អាចសម្រាកបានតែបើញោមថាចង់បន្តទៀតក៏ទៅទៀតបើយើងលាភ្នែនហើយកុំរំខានគេសំងំឲ្យស្ងៀមអាចក្រោកឈរឬដើរចង្ក្រមបន្តិចបាទចឹង
បើញាតិញោមច្រើនហើយក៏អាចលាភ្នែនបានហើយអ្នកមកថ្មីសមាធិបានមួយម៉ោងគេណាអ្នកទៅមកមិញក៏ចឹងសុំសុំអនុមោទនាបាទញោមញោមមិនដែរមិនដែរអត់តាន់អត់តាន់រំសាយទេតែគ្រាន់តែថាបើឈឺបាត់ជើងទៅធំអីទៅសិនហើយមកវិញព្រោះមានរឿងត្រូវដោះស្រាយគ្នាព្រោះមិញហ្នឹងអាត្មាឃើញញោមខ្លះមុខកញ្ញៃសម្បើមណាស់បាទបាទបាទចាំតិចទៀតណាចាំតិចទៀតថ្មបកធัวញោមញោមញោមកំតាន់ណាសម្រួលអាត្មានិយាយពីញោមស្រីម្នាក់គាត់សមាធិ2ម៉ោងដល់ពេលគាត់សមាធិ2ម៉ោងហ្នឹងស្រាប់តែគាត់លាភ្នែនទៅឆាប់រហ័សដល់គាត់អាត្មាថាញោមអើយដល់ម៉ោងសម្រាកចោះគាត់អោគាត់ពេកហ្នឹងក្វាត់ជើងខ្វោកដល់ក្វាត់ជើងខ្វោកដាច់តសៃឈាមបន្តោយស្លាប់មកចំហៀងខ្លួនចឹងញោមពេលដែលចិញ្ចាភ្នែនហ្នឹងញោមត្រូវតែចិញ្ចាអន្សឹមអន្សឹមតើណាតើណាចិញ្ចាពេលញោមចូលចូលយ៉ាងម៉េចពេលញោមចូលចូលយ៉ាងម៉េចពេលចូលចូលអន្សឹមអន្សឹមមែនទេហើយញោមខ្លះសុទ្ធតែពុតខ្លួនអញ្ចេះហើយញោមខ្លះសុទ្ធតែអញ្ចេះអញ្ចឹងណាហើយមកសាអូនយ៉ាងចឹងទៅដល់ពេលចេញវិញប្រព័ន្ធគឺកម្រើកម្រាមដៃតើណានេះម្រាមដៃនេះកម្រើកម្រាមដៃហើយកម្រើកម្រាមជើងចឹងណាមានញោមស្រីម្នាក់នឹងគាត់សមាធិទៅសតើអាណាបាខ្យល់វាកើតទៅចងរូបគាត់ហ្មងចងរឹតចេះចង់រឹតគាត់តើគាត់ចង់លាភ្នែនក៏លាមិនចេញចង់ដកដៃក៏ដកមិនបានអញ្ចឹងណាហើយដល់ពេលទៅគាត់ថាច្បាស់ជាព្រះអង្គគ្រូសុទ្ធបល័យចងកណាបដ ாய் តើណែញាតិញោមអានេះថ្មនិយាយវិបត្តិពិសោធន៍ឥឡូវបប្រតិបត្តិធម៌មួយនេះស្រួលក៏ពិបាកហើយញោមញោមបើ
បើសិនជាអាត្មាឲ្យញោមធ្វើអញ្ចឹងបប្រតិបត្តិអញ្ចឹង3ខែញោមធ្វើកើតទេកើតអត់បើធ្វើអញ្ចឹង3ខែកើតទេកើតអត់ហើយបើធ្វើអញ្ចឹង3ឆ្នាំកើតទេហើយបើធ្វើអញ្ចឹងរហូតដល់20ឆ្នាំកើតទេអញ្ចឹងអាត្មាសួរញោមវិញថាតើសមាធិស្រួលទេហើយអាត្មាសួរញោមថាបុស្ស្រួលទេបើអញ្ចឹងបើសិនជាបុស្ស្រួលប្រហែលជាញោមបញ្ជូនប្តីមកបុស្ទាំងអស់ហើយប្រហែលជាបញ្ជូនកូនឲ្យមកបុស្ទាំងអស់ហើយបើចឹងសូមអត្មោទនាចឹងឥឡូវនេះអាត្មាសួរញោមបន្តិចបាទញាតិញោមណាមានបញ្ហាធម៌សមាធិត្រូវសាកសួរសូមអញ្ជើញឡើងកាន់ក្បាលមីក្រូហើយនិយាយមកចាំអាត្មាបកប្រាប់រោវិធីសាស្ត្រដោះញោមស្រីអង្គុយនៅចិត្តញោមអំញោមសៃលវតីឆ្លៀកសខាងមុខមេខាងក្រោយខាងមុខបើអាត្មាសង្កេតឃើញញោមអង្គុយជាប់ខ្យល់បើញោមអង្គុយជាប់ហើយជាប់នឹងចេះជាប់នឹងកាយរបស់ញោមចេះកាយនឹងចេះញោមកាយយកឃើញកាយយកហ៎កាយយកចេះយកទៅយកមកយកទៅយកមកហើយកាយយកអញ្ចឹងបានជាញោមយកអញ្ចឹងព្រោះវាស្រួលធ្វើអញ្ចឹងទៅវាស្រួលវាស្រួលក្នុងអារម្មណ៍ស្រួលក្នុងខ្លួនស្រួលក្នុងកាយអាហ្នឹងលោកហៅថាជាប់ខ្យល់កាលណាបើញោមនៅតែជាប់អញ្ចឹងរហូតញោមរកខ្យល់ស្ងប់មិនឃើញទេតមកតតាំងគ្នាព្រោះអាត្មាឃើញតែក្នុងកាយអត់ឃើញតែខាងក្រៅអត់បានឃើញខាងក្នុងទេខានមួយឆ្នាំអូយជារៀនណាជារៀនជាអត់ទេជាស្មោះទៅតែយ៉ាងនេះធម្មតាអូក្នុងខ្លួនហ្នឹងវាខ្យល់វាវិលគួចវិលគួចហ្នឹងឯងទៅជួងកាកូវីនឹងបាត់ទៅតែវាលេចចេញមកទៀតក្នុងជើងនេះដាំងពីអង្គុយស្ដាប់លោកទេសចុកនោះចុកចុកខ្លាំងមែនតើឆ្នាំព្យាយាមមកស្រាច់អញ្ចឹងឈឺទៅបន្តីគុណភាពចេះមកមកទៀតបានចែកលោកមករំថយកាយមកនេះគឺជួបអីខ្លះទៅអត់មានជួបអីទេមិញមានតែខ្យល់ខ្
ខ្យល់វាគួចវិលក្នុងនេះអត់ទាន់ចេញទៅកណាទៅតាមនេះក៏វាមិនទៅមកតាមនេះក៏វាអត់មកពីមុនចេញអស់ហើយម្ដងហើយវាសាប់ខានមួយឆ្នាំក៏ទៅអញ្ចឹងទៀតឈឺពេកឈឺឡើងហើយសូមអនុមោទនាសួរមួយឆ្លើយមួយញោមអាចម្រើនពោប្រាប់ញោមថានេះហើយហៅថាជាប់ខ្យល់ហើយបើតាមអ្នកធ្លាប់សមាធិទាំងអស់គេថាញោមកំពុងតែកើតនៅធរក្រិនបើហៅថាក្រិនធរព្រោះមួយឆ្នាំបប្រតិបត្តិដែលហើយញោមសមាធិបានក្រែលសមាធិដែលកើតនៅការចេះស្ថិតសមាធិមយុបវល់ប្រឹកបានធ្វើដែលហើយសមាធិចេះក្រែលសមាធិដែលមយុបវល់ប្រឹកហើយសមាធិចេះស្ថិតមយុបវល់ប្រឹកដែលញោមពេលណាដែលយើងដល់កន្លែងអញ្ចឹងចាំអាត្មាប្រាប់ញោមខ្លីប៉ុន្តែត្រូវព្យាយាមស្ដាប់វិជ្ជាមេត្រីទៀតបើព្យាយាមស្ដាប់មកសមាធិឲ្យច្រើនពេលដែលចិត្តវាជាប់នៅក្នុងទ្រូងនេះខ្យល់វវល់នេះលោកថាឲ្យប្រឡែងខ្យល់ឲ្យប្រឡែងអាខ្យល់ហ្នឹងកាលណាបើញោមខំទប់ហើយញោមសួរថាប្រឡែងមិនកើតយកស្អីទៅប្រឡែងពាក្យថាប្រឡែងនេះគឺថាកំតាមកំណត់ដឹងអាហ្នឹងតទៅទៀតតណាប្រឡែងខ្យល់សម្លឹងចិត្តពិនិត្យដង្ហើមចឹងប្រឡែងខ្យល់សម្លឹងចិត្តពិនិត្យដង្ហើមប្រឡែងហ្នឹងប្រឡែងយ៉ាងម៉េចប្រឡែងគឺឈប់តោងឲ្យវាទៅតាមសម្រួលវាទៅតណាបើសិនជាញោមនៅតែអង្គុយនឹកចេញវែងចូលវែងចេញវែងចូលវែងនៅតែវែងនៅតែមួយឆ្នាំពីរឆ្នាំនៅតែវែងអញ្ចឹងអត់ព្រមខ្លីទេដែលគ្រូលោកថាឲ្យតាមកំណត់ដឹងខ្យល់វែងចេញវែងញោមចេះញោមខ្យល់កើតខ្យល់រលត់ចិត្តនៅជាមួយខ្យល់ប៉ុន្តែពេលខ្យល់វាខ្លីហើយកុំទាញវាឲ្យវែងវិញណាបើខ្យល់វាខ្លីឲ្យវាខ្លីទៅតាមដំណើររបស់វាទៅខ្លីរហូតដល់វានៅត្រឹមតែច្រមុះនឹងទៅហើយដល់មកដល់អាកន្លែងច្រមុះទៅហើយនេះត្រូវតែតម្កល់ចិត្តនៅកណ្ដាលដើមទ្រូងម្ដងហើយសម្លឹងមើលតើមានខ្យល់បក់មកខាងលើទេអញ្ចឹងកាលណាតម្កល់ចិត្តនៅកណ្ដាលដើមទ្រូងនេះក៏ឃើញខ្យល់នោះវាចាប់ផ្ដើមបក់សពក្នុងកាយវិលក៏ឃើញអញ្ចឹងទៅប៉ុន្តែគ្រាន់តែឃើញដឹងបានហើយកុំតាមវាថាជាយ៉ាងម៉េចកុំបញ្ជាវាទៅជាអញ្ចេះជាពិសេសញោមកុំនឹកឃើញអតីតកាលបើញោមសមាធិមួយភ្នែនមួយម៉ោងមួយភ្នែនហ្នឹងញោមកុំគិតកាលពី4 5ខែមុនកាលពីកន្លះឆ្នាំមុនខ្ញុំអង្គុយទៅដូចដល់អាកន្លែងហ្នឹងឃើញអាស្ងប់ត្រង់ត្នេះខ្ញុំដូចអត់ដូចជាចង់ឲ្យខ្ញុំហ្នឹងដូចជាថាកាលពីថ្ងៃម្សិលមិញដល់ហើយពួកអង្គុយប្រកាលពីឆ្នាំទៅមកដល់អាកន្លែងហ្នឹងដូចស្រួលអើយស្រួលអញ្ចឹងកាលណាចិត្តងាកទៅរកអតីតកាលវាកើតគេហៅថាចិត្តជាប់ចំពាក់ក្នុងអារម្មណ៍ផ្សេងមួយភ្លាមតោះណាញោមដូច្នេះពេលណាញោមធ្វើសមាធិត្រូវតែគិតក្នុងពេលបច្ចុប្បន្នអញ្ចឹងអាត្មាមានពេលច្រើនណាមានពេលខ្លីឆ្លៃប្រាប់ញោមខ្លីៗតាមប្រពន្ធនឹងឲ្យមិនបាច់ចាំឆ្លៃបញ្យោញោមតាមវិជ្ជាតទៅទៀតមកមានញោមណាទៀតអ
ប៉ុន្តែញោមកុំអង្គុយទេកុំអង្គុយញោមកុំទេណាថាខ្ញុំទៅឲ្យនឹងបើវាទៅខ្លួនវាថ្ងៃក្រោយទុកវាឲ្យជាប់ហើយបើញោមនៅតែចេះនៅតែចឹងបើញោមនៅតែចឹងគឺនៅតែចឹង10ឆ្នាំ20ឆ្នាំទៀតនៅតែចឹងញោមកាលណាខ្យល់វាបក់ទៅខ្យល់វាយោកដល់វាយោកអញ្ចឹងទៅវាធ្វើឲ្យញោមស្រួលតើណាបាទបាទចឹងសុំគ្លីប៉ុណ្ណឹងសុំអនុមោទនាបាទញោមណាទៀត